Mẹ tên sản xác Mẹ tên sản xác Mẹ tên sản xác Duốt sản xác Mô chung co chừng râu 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 Ôi nhô chừng cho chừng râu Nhô chừng cho chừng râu Nô chừng ta chừng râu Nô chừng to chừng râu Nô chừng to chừng râu Nô chừng to chừng râu Trong trông Trong trông Ông trông Ông trông Mong crap Mong crap Song kriêm Song kriêm Bong Bong crop Bong crop Bong crop Ong krong Ong krong Kanh Kanh chrai Kanh chrai Kanh chrai Banh chro Banh chro Banh chro Banh Banh chra Banh chra Banh chra Kanh chrul Kanh chrul Kanh chru Kanh chru Kanh chrong Kanh chrong Banh chriep Banh chriep Banh chriep Kon trop Kon trop Don trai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  អូដែរជិះសារ៉ៃត្រូវអាយមេរៀនទេ30មេរៀនបកាត់30ជាងតម្រត់ជាងតម្រត់ងាចង្កោចង្រោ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 ណៅចង្កោចង្រោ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 ចង់ក្រងចង់ក្រងអង្គក្រងអង្គក្រងបងក្រាបបងក្រាបសង្គ្រាមបងក្រាបបងក្រប់បងក្រប់ហើយសុនអង្គក្រងអង្គក្រងកាញ់ច្រែងកាញ់ច្រែងបញ្ច្រោបញ្ច្រោបញ្ច្រាបញ្ច្រាកាញ់ច្រើលកាញ់ច្រើលកាញ់ជ្រូកកាញ់ជ្រូកកាញ់ច្រងកាញ់ច្រងបញ្ច្រាបបញ្ច្រាបកាន់ត្រប់កាន់ត្រប់ដាន់ត្រៃដាន់ត្រៃកាន់ត្រៃកាន់ត្រៃអត់ទីកាច់ចោលអត់ទីកាច់ចោលអត់ទីកាច់ចោលអត់ទីទូទបងក្រប់បងក្រប់បាញ់ច្រកបាញ់ច្រាបាញ់ច្រាបាញ់ច្រកបាញ់ច្រកទូទៀមបាញ់ច្រកបាញ់ច្រកកាញ់នោះបាញ់ត្រៃបាញ់ត្រៃលោកខ្ញុំកណាសូមគេនបានដល់គុណចាស់ក៏ព្រះអង្គដែលបានតាមដាននិងបានទស្សនានឹងញាតិញោមទាំងអស់បាទឆ្លាញ់បាទគ្រប់ត្រូលណាសខ្មែរបាទចង់លើកដំកើងឲ្យតម្លៃណាសខ្មែរជួយ share បាទចង់បានឃ្លីបវីដេអូថ្មីទៀតជួយចុច subscribe ជាចុងក្រោយសូមគេនមន្តដល់គុណម្ចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ជួបតែសេចក្តីសុខសេរីចម្រើននៅសីទួទីមានបាននៅក្នុងក្រុមគ្រួសារជួបតែពុទ្ធពរព្រះបុណ្យការគឺអាយុវណ្ណៈសកលពលៈគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាខ្ញុំកណាត្មាភិសូមក្រាបថ្វាយបង្គំលៀងសូមចម្រើនពោលី